នអត់ អូយហ៊ានហ៊ានហ៊ាន ប្រហែលភាគរយ 100% កាន់ដៃខ្ញុំមួយវិនាទីបាន1000រៀល ស្នេហ៍សង្សារខ្លួនឯងហើយពេលនេះលោអើយលោគ្មានពី នេះគឺជាមិត្តភ័ក្តិរបស់ខ្ញុំហើយគាត់ក៏ធ្លាប់ចូលវីដេអូរបស់ខ្ញុំកាលពីលើកមុនដែរ Okay. ជប់ទៅលាងដៃសិន លុញ ចឹងចាប់ពីចាប់ដៃខ្ញុំទៅរាប់មក ហើយគ្រាន់ដល់ចាប់ដៃទេត្រូវអត់អត់មាន កាន់តា ទេទេ អេមកអេចាប់ចាប់អ1 2 3 1000 2000 3000 4000 5000នាទីកំពុងតែឡើងលុយក៏ឡើងតាមនឹងដែរចឹងឥឡូវវិចារាជួយអានបក អូយើងអានបង អូ តាំង កាន់ដៃ ចឹងហ្មង កាន់ដៃចឹង អានតាំងចឹងហ្មង កាន់មកយើងជប់ តែដៃតិចដូចចក អូចេះហើយ អឺ តោះក៏ពិតវិចារាត្រូវកាន់ដៃឆ្វេង អូ okay okay អឺចាប់បាត់ ឥឡូវ តែលេងលេងបានលុយឯណា អឺហើយចេះធ្វើម៉េចចុះ ត្រូវកាន់ដៃឆ្វេងបានត្រូវ អញ្ចឹងដូរដៃបានអត់ អត់កើតទេតោះអញ្ចឹងឥឡូវគឺយើងមកអានបុកជាមួយនឹង product ថ្មីរបស់ ពូនិតអ៊ីកាអីគេហ្នឹង បើកមើលហើយចាំមើលចាំមើលដល់ជួយជួយជួយ okay វ៉ាវ អឺ វ៉ាវ look at the design ម៉ាននាទីម៉ាននាទី20អ្នកគ្នា80វិនាទី80000នេះទេ ដាក់លើលើនេះទៅស្រួលតែនវ៉ាអូមាន kitchen ទៀត វ៉ាវ kitchen ជុំមានច្រើនតង់ណាស់មានដូច4 មក តង់ ជួយទីមកជួយទី អឺបង អូមានពីរអូអានេះសៀងហៃ អើយមិនដែរ unboxing ដៃមួយចឹងទេលោកអើអូយសេស្អាតប្រុសស្អាត វ៉ាវ David Jenny ចាំយើងនឹងតេស្តខ្លួនពីរនាក់អូយទៅ ធ្វើ ទៅមកយើងអូចេះចេះចេះអឺ អូ Yeah. ចឹងហ៎ ជួយទាញដៃឯង ដល់ពណ៌នេះមុន អូយទៅដៃអើយ okay តោះតាមបណ្ណា okay តោះឥឡូវយើងចង់និយាយតិចដែរចង់និយាយថានេះគឺជាលេខទឹកអប់របស់ពូនិតអ៊ីកាហើយគាត់ចាប់ផ្ដើមបង្កើតនៅ brand ថ្មីដែលមានឈ្មោះថា Belief ពួកអីគាត់បានឈប់លក់នឹងផលិតផលចាស់របស់គាត់អីដោយសារតែផលិតផលចាស់របស់គាត់ហ្នឹងគឺផលិតនៅប្រទេសផ្ទះលេខ2អញ្ចឹងគឺគឺគាត់សម្រេចចិត្តថាឈប់មកដើម្បីកុំឲ្យលុយទៅខាងផ្ទះហ្នឹងទៀតចាំតេស្តក្លិនទាំងអស់គ្នា ថ្ងៃនេះភ្នំពេញ នេះភ្នំពេញ ចឹងតេស្តសៀងហៃមុនណាចឹងយើងបកអត់កើត បកបកភ័យ លេខនៅសៀមសោះ មែន បានហើយគេ ហិ ដាក់តិចតិច តមកហិតមក អឺក្អូបអូក្លិនដូចអឺ Chanel ចុះមកដឹងអឺអីដល់ខ្ញុំអ្នកកាន់ BA Channel ហ្នឹងណាដឹងតែគេអត់ ណាគេ Jennie Blackpink អូយ ឥឡូវនេះ លាបទៅ អូអាហ្នឹងយើងលាបបានតែសាច់ទេចុះយើងលាបអី អូលាបលើកៅអៅក៏កើតដែរ អូលាបអាបានដែរមែន យ៉ាហ្នឹងចំណុចពិសេសរបស់លេខរបស់គឺថាលាបនៅលើសាច់ក៏បានលាបនៅលើកៅអៅក៏បានដែរតោះឥឡូវយើងទៅតេស្តក្លិនភ្នំពេញម្ដង ហើយអឺអូ sorry ទៅទៅ 알잖아 난 ទៅដាក់នៅនេះ នេះ អូមែន អឺ ប៉ុណ្ណេះសិន 알잖아 난 អឺ មកទៅជួយចិត្តអត់ ដឹងក្លិនដូចយ៉ាងគេអត់ Blue Channel វ៉ាវ និយាយទៅហៅអ្នក fan Channel ឲ្យមកហិតទឹកអប់ឡើង អូក៏អូបាអើយតែប៉ុណ្ណេះជួយចិត្តក្លិនហ្នឹងមែន យ៉ា ចឹងចាំជួបគ្នាលើកក្រោយខ្ញុំលាប ស្មៃយកមកយកច្រើនច្រើន ចឹងអ្នកនរគ្នាមិនមែនមានតែលេទឹកអប់ទេបាទចឹងគាត់មានតាំងពីសាប៊ូដល់ខ្លួនក៏ដូចជា Spray ទឹកអប់ ដែរអ្វីដែលសំខាន់បើសិនជាអ្នកនរគ្នាចង់បាន PR បុកនេះគឺក៏អាចបានដែរចឹងដូចវិចារាចង់បានអញ្ចឹង ធ្វើម៉េច ជួបខ្ញុំ ចឹងណា ជួបនៅឯ event របស់ Baileys នៅឯពេញហួតបឹងស្នោ អូ ហើយគេធ្វើនៅថ្ងៃទី6 7 8 9អាចលេងហ្គេមឈ្នះជាមួយនឹង PR បុកនេះហើយអ្វីដែលលើសពីនឹងទៀតគឺអាចឈ្នះជាមួយនឹង One ធំ iPad អូចុកដៃ អូចាំងទៅ10នាទី30 second តោះមួយ ពីរបីទីយេទីបំផុតខ្ញុំបានលុយអើអូយកាត់កាសូសិន PR បុកនេះគឺខ្ញុំជូនទៅកាន់វិចារា វ៉ាវ តោះ600បូកឲ្យ30 630គុណនឹង1000 6 63ម៉ឺន63ម៉ឺន អូយរៀបចូលដើម កាក់លុយ វ៉ាវអូយរៀបឡើងមានលុយម៉ែ តែក្រោយមកទៀតអត់ មក okay 63ម៉ឺនមែនកាក់លុយទេលុយទេចុយទៅតិចទេ Fly view ទៅឡើងមើលលេងកូនគេចូលហើយចាទទួលបានចំនួន63ម៉ឺនអរគុណរៀង ចង់និយាយថាខានជួបគ្នាយូរអញ្ចឹងណា Yeah. ហៅមកលេង challenge លេងអីអញ្ចឹងណា អឺនិយាយរឿង challenge challenge ដឹងសុភារិតពាក់ខ្ញុំអីគេអត់ ចុះពាក់អីគេ fan comment សួររហូតថាលើកមុនព្រោះខ្ញុំធ្វើ challenge នេះគេអូ អូចូលខាងស្រីរីម៉ាញវិញបណ្ដោយ ដោយសារតែchat មកច្រើនពេកហើយ comment ច្រើនទៀត ធ្វើសង្សារមួយថ្ងៃហ្នឹងឯងដាក់ថ្ងៃ នេះគឺជាផលិតផលថ្មីរបស់ពូនិតឯកាមានឈ្មោះថា Belly ហើយបើសិនជាចង់បាន PR បកដូចជាខ្ញុំកុំភ្លេចថ្ងៃទី6 7 8 9ទីតាំងនៅឯពេញហួតបឹងស្នោទៅចូលរួម Grand Opening ទាំងអស់គ្នាដើម្បីលេងហ្គេមឈ្នះរង្វាន់ជាច្រើនហើយរង្វាន់ធំនឹងគឺ iPad ក្រអូបជឿជាក់ Belly។